ក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សសរុបចំនួន71135នាក់ទៀតបានឆ្លងជំងឺ Covid-19 ខណៈដែលអ្នកជំងឺចំនួន258នាក់បានបាត់បង់ជីវិតនៅក្នុងរយៈពេលដូចគ្នានៅទូតទាំងសហរដ្ឋអាមេរិកនេះបញ្ជាក់តាមការដកស្រង់តំណែងចេញពីកិច្ចហត្ថពัว Worldometer នៅថ្ងៃទី15ខែសីហាឆ្នាំ2021ក្រោយការបូកសរុបតំណែងបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លង Covid-19 សរុបនៅទូតទាំងសហរដ្ឋអាមេរិកកើនឡើងរហូតដល់3 សរុប7លាន400,000 35,835ករណីដែលក្នុងនោះមានអ្នកបាត់បង់ជីវិតសរុបចំនួន6,370,439អ្នកនិងជាសះស្បើយឡើងវិញសរុបចំនួន30លាន140,000អ្នកសម្រាប់ចំនួនប្រជាជនសរុបដែលកំពុងតាមរស់នៅនៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332លានអ្នកចំពោះមុខនៃការកានឡើងករណីឆ្លងជំងឺ Covid-19 នៅទូទាំងសហរដ្ឋអាមេរិករដ្ឋាភិបាលជប៉ុនបាននឹងកំពុងតាមបង កើនតម្រូវការនៃការចាក់វ៉ាក់សាំងចំពោះបុគ្គលិករដ្ឋក្រមអ្នកស្ម័គ្រចិត្តនឹងមន្ត្រីពាក់ព័ន្ធដទៃទៀតគិតចាប់ពីថ្ងៃទី12ខែសីហាពួកគេមានពេល8សប្តាហ៍ដើម្បីរួចរាល់ទៅទទួលការចាក់វ៉ាក់សាំងបើពុំដូច្នោះទេនឹងអាចប្រឈមមុខការបាត់បង់ការងារឬក៏មិនអោយចូលនៅក្នុងការិយាល័យគបជាផងដែរថាគិតត្រឹមថ្ងៃទី14ខែសីហាឆ្នាំ2021សាររដ្ឋអាមេរិកបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 សរុបចំនួន354លានដូសដែលក្នុងនោះប្រជាជនចំនួន196 លៀន500000ណាក់ស្មើនឹង59%នៃចំនួនប្រជាជនសរុបបានទទួលការចាក់វ៉ាសាំងចាំងហើយណាស់1ដូសនិង167លៀន350000ណាក់ទៀតស្មើនឹង51%បានទទួលការចាក់វ៉ាសាំងគ្រប់ដូសឬក៏2ដូសកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើ២អាហារ